ចាសសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ឆាណែល YouTube Emma TT នៅពេលនេះផងដែរខ្ញុំសូមលើកយករឿងរ៉ាវទាក់ទងទៅនឹងសង្គមសិល្បៈដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកនាងចាសហើយសម្រាប់ព័ត៌មានទី1នេះដែរគេដាក់ចំណងជើងថាក្មេងៗទេតែក៏មើលចំណូលរបស់ក្រុមរតនវិបុលបានពីក្នុង YouTube និងក្រៅរបស់ពួកគេចាសចឹងអាចនិយាយបានថាមានអ្នកមានទស្សនិកជនមិនតិចនោះទេដែលបានស្គាល់ពីក្រុមសម្ដែងរបស់លោករតនវិបុលតាមរយៈវីដេអូផ្សេងៗដែលជាអ្នកដឹកនាំក្រុមរបស់ក្មេងៗនិងជាអតីតតារាសម្ដែងមានរូបផងដែរយ៉ាងណាមិញកាលពីពេលថ្មីៗនេះក្រុមការងារខ្មែរឡូតក៏បានជួបសម្ភាសជាមួយនឹងលោករតនវិបុលពីរឿងក្រុមសម្ដែងដែលមានប្រជាប្រិយភាពរបស់លោកក្នុងនោះផងដែរលោកក៏បានឲ្យដឹងដែរថាដំបូងឡើយពួកលោកគ្រាន់តែធ្វើការថតវីដេអូខ្លីៗបែបលេងសើចនោះទេប៉ុន្តែអ្វីដែលមិននឹកស្មានដល់នោះគឺមានអ្នកទស្សនាច្រើនមែនទែនដែលធ្វើឲ្យលោកមានកម្លាំងចិត្តក្នុងការបង្កើតវីដេអូថ្មីៗបន្តទៀតហើយបាននិយាយពីចំណូលរបស់ក្រុមក្មេងៗនាពេលបច្ចុប្បន្ននេះវិញប្រាប់ហើយចង់ដាច់ផ្ងាតែម្ដងដោយមិនដែលនឹកស្មានថារកបានដល់ម្លឹងពី YouTube និងកម្រៃខាងក្រៅរបស់ពួកគេលោកបានបន្តទៀតថាលុយដែលបានពីបណ្ដាញសង្គម YouTube គឺជាង 25,000 ដុល្លារមានពីគណនីនិងខាងក្រៅមួយខែជាង 20,000 ដុល្លារបានពីការថតវីដេអូខ្លីៗបែបអប់រំរបស់ពួកគេគួរបញ្ជាក់ដែរថាដោយសារនាពេលបច្ចុប្បន្ននេះគណនី YouTube របស់លោករតនវិបុលមានអ្នក Subscribe ជាង 1 លាននាក់ទើបជាហេតុធ្វើឲ្យលោកទទួលបានកម្រៃច្រើនបែបនេះចាចឹងនេះគឺតាក់ទងទៅនឹងក្រុមចាររតនវិបុលដែលជឿជាក់ថាបងប្អូនយើងភាគច្រើនគឺគាត់បានស្គាល់ចាតាមរយៈរឿងកំ plaign របស់ក្រុមក្មេងៗដែលពួកគាត់គឺសុទ្ធសឹងតែមានជំនាញមែនទែនតែម្ដងចាចាចឹងឥឡូវនេះដែរយើងបន្តជាមួយនឹងព័ត៌មានវីដេអូមួយទៀតចាជាមួយនឹងព័ត៌មានសិល្បៈយើងមួយទៀតចាចឹងសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថាដួងវិរៈសិទ្ធប្រកាសស្វែងរកនិងចង់ជួបម្ចាស់ដើមបត់មួយរាត្រីនឹកតែអូនលោកឆៃយ៉ាចាលោកឆៃឆាយ៉ាមហាជនបានស្គាល់គ្រប់គ្នាហើយគ្រាន់តែលើឈ្មោះតារាចម្រៀងដែលមានវ័យក្មេងរូបសង្ហាលោកដួងវិរៈសិទ្ធគណៈដែរអាជីពចម្រៀងរបស់លោកបច្ចុប្បន្នកំពុងទទួលបានការចាប់អារម្មណ៍និងគាំទ្រច្រើនតាមរយៈការជ្រើសរើសបទមរតកដើមមួយចំនួនយកទៅ cover ច្រៀងឡើងវិញនិងត្រូវបានបញ្ចេញផ្សព្វផ្សាយនៅលើបណ្ដាញសង្គមថ្មីៗនេះលោកបានប្រកាសស្វែងរកតារាចម្រៀងលោកឆៃឆាយ៉ាដែលជាម្ចាស់ដើមនៃបទមួយរាត្រីនឹកតែអូនដើម្បីទទួលបានបទពិសោធន៍បន្ថែមទៀតពាក់ព័ន្ធនឹងវិស័យចម្រៀងបើទោះបីជាលោកមានឈ្មោះល្បីទៅហើយក្តីជាស្ដែងកន្លងមកមានតារាចម្រៀងចំនួនដើមជាច្រើនបត់មកហើយដែលត្រូវបានតារាចម្រៀងប្រុសរលកក្រោយទាញបានប្រជាប្រិយភាពលោកដួងវិរៈសិទ្ធជ្រើសរើសយកទៅច្រៀងឡើងវិញដោយភ្ជាប់នៅការរក្សានៅទំនុកច្រៀងរបស់រៀមច្បងជាម្ចាស់ដើមជាការកត់សម្គាល់រាល់បទចម្រៀងដែលលោកដួងវិរៈសិទ្ធតែងតែយកទៅ cover ឡើងវិញនោះដែរគឺភាគច្រើនទទួលបានការគាំទ្រច្រើនពីទស្សនិកជនគ្រប់ស្រទាប់វ័យទន្ទឹមនឹងពេលជាមួយគ្នានេះនៃទីផ្សារសិល្បៈរបស់ខ្លួនកាន់តែមានប្រជាប្រិយភាពនិងទទួលបាននៃការគាំទ្រតាមរយៈ cover បទចម្រៀងចំនួនដើមនេះថ្មីៗនេះលោកដួងវិរៈសិទ្ធបានបញ្ចេញស្នាដៃនិងសមត្ថភាពច្រៀងបទមួយរាត្រីនឹកតែអូនដែលជាសំនៀងដើមរបស់វីរៈសិល្បករយើងចាគឺលោកឆៃឆាយ៉ាដែលផ្អែកតាមរយៈការបង្ហោះភ្ជាប់ជាមួយនឹងរូបភាពនិងវីដេអូឃ្លីបចាคลิปวิดีโอ cover នៃបទនេះលោកដួងវរៈសិទ្ធក៏បានបញ្ចេញសារប្រកាសស្វែងរកនិងចង់ជួបម្ចាស់សំនៀងដើមដោយចាផងដែរថាមកវិញហើយម្ដងទៀតបទចម្រៀងនេះខ្ញុំបកស្រាយឡើងវិញព្រោះតែស្រឡាញ់ស្នាដៃរបស់គាត់ហើយខ្ញុំពិតជាចង់ដឹងណាស់ថាម្ចាស់ស្នាដៃនៅទីណាពេលនេះគាត់ចឹងណាស់ហើយក្រៅពីការប្រកាសស្វែងរកនិងចង់ដឹងសួរពីសុខទុក្ខរបស់តារាចម្រៀងជើងចាស់ហើយនោះតារាចម្រៀងប្រុសដែលអាចនិយាយបានថាជាសិស្សចៅគឺលោកដួងវិរៈសិទ្ធបានបង្ហាញពីបំណងចង់ជួបថាខ្ញុំចង់ជួបចង់ឃើញគាត់បើបងប្អូនស្គាល់ឬដឹងដំណឹងគាត់សូមជួយប្រាប់ខ្ញុំផងសូមអរគុណ My Idol ឆៃចាឆៃឆាយ៉ាសូមបញ្ជាក់ដែរថាតារាចម្រៀងប្រុសលោកឆៃឆាយ៉ាគឺឈ្មោះពិតថាប៉ែសុធីជាតារាចម្រៀងជើងចាស់ប៉ុន្តែបច្ចុប្បន្នពុំមាននរណាម្នាក់ដឹងទេថាតារាជើងចាស់រូបនេះសព្វថ្ងៃកំពុងស្នាក់នៅស្រុកខ្មែរឬក្រៅប្រទេសនៅឡើយនោះទេចា៎នាងខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈ២របស់ជើងចាស់តែត្រឹមប៉ុណ្ណេះចា៎អរគុណច្រើនចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅព័ត៌មានក្រោយវីដេអូក្រោយទៀតចា៎សូមអរគុណសូមជម្រាបលា